មនុស្សដែលឧស្សាហ៍គេនឹងវិនិច្ឆ័យមកកាន់យើងលឿនមែនទែនយើងថានៅពេលដែលយើងអត់លះលហួននៅពេលដែលយើងអត់មានការខិតខំប្រឹងប្រែងអត់តស៊ូមានភាពខ្ជិលច្រអូសនៅក្នុងនឹងសូម្បីតែមិត្តភក្តិយើងនឹងក៏មានអារម្មណ៍អត់ល្អជាមួយយើងដែរមានអារម្មណ៍ឃ្លាតជាមួយនឹងយើងដែរពួកគេមិនចង់ឃ្លាតពីយើងប្រហែលទេប៉ុន្តែវាអាចជាកត្តាមួយនាំឲ្យជីវិតរបស់ពួកគេនឹងវាបែបនឹងដែរអញ្ចឹងការដកឃ្លារបស់ពួកគេពេលខ្លះនឹងក៏វាជារឿងល្អដែរកុំឲ្យឆ្លងភាពខ្ជិលរបស់យើងនឹងទៅកាន់អ្នកដទៃចឹងទៅជាធម្មតានៅពេលដែលយើងអត់ធ្វើអីសោះយើងអត់មានប្រាក់ចំណូលពេលខ្លះអាចនឹងជំងឺផ្សេងកើតឡើងចឹងអ្នកដែលលំបាកជាងគេគឺគ្រួសារយើងហ្មងសួស្តីមិត្តអ្នកស្ដាប់ទាំងអស់គ្នានេះជាអេពីសូតទី2ឬក៏ជា podcast ទី2ដែលខ្ញុំនឹងនិយាយអំពីពេលដែលយើងជួបនៅស្ថានភាពលំបាកហើយយើងមានអារម្មណ៍ថាយើងខ្ជិលទៀតយើងបដិបដោយអារម្មណ៍របស់យើងទៀតយើងអាចឲ្យអត្ថបទនេះថាយើងអាចឲ្យអត្ថបទនេះឈ្មោះថាក្រហើយយើងខ្ជិលទៀតបើយើងក្រស្រាប់ហើយខ្ជិលទៀតផលប៉ះពាល់វានឹងកាន់តែធ្ងន់ធ្ងរមកលើខ្លួនយើងផ្ទាល់ហើយនឹងមនុស្សជុំវិញចំពោះផលដែលប៉ះពាល់មកលើខ្លួនឯងផ្ទាល់ជាធម្មតានៅពេលដែលយើងអត់ធ្វើអីសោះភាពក្រីក្រនោះវាកាន់តែធ្ងន់ធ្ងរចឹងការដែលខ្ជិលច្រអូសវារារាំងលទ្ធភាពក្នុងការស្វែងរកការងារប្រកបមុខរបរដើម្បីកែលម្អជីវភាពក្រីក្រដែលមានស្រាប់វានៅបន្តអូសបន្លាយឲ្យកាន់តែធ្ងន់ធ្ងរទៅដោយសារគ្មានប្រភពចំណូលថ្មីចុះពេលដែលយើងអត់រកអ្វីដែលថ្មីយើងចាំឬក៏យើងមានមុខរបរតែមួយវាជាបញ្ហាហានិភ័យមួយច្រើនសម្រាប់ជីវិតរបស់យើងទី2កង្វះអាហារូបត្ថម្ភនិងសុខភាពកាន់តែយ៉ាប់យ៉ឺនកន្លែងនេះជាធម្មតានៅពេលដែលយើងអត់មានលទ្ធភាពគ្រប់គ្រាន់ដើម្បីញ៉ាំអាហារល្អញ៉ាំអាហារដែលមានសុខភាពជាធម្មតារបស់ដែលមានសុខភាពវាមិនមែនជារបស់ដែលថោកទេហើយក៏មិនមែនជារបស់ដែល free ដែរវាទាមទារការចំណាយច្រើនមួយចំនួនដើម្បីដោះដូរនៅសុខភាពដែរក៏ប៉ុន្តែយើងក៏មានចំណុចមួយចំនួនដែលយើងអាចប្រើដោយវិធីសាមញ្ញធម្មតាតែយើងនៅតែអាចទទួលបានសុខភាពល្អដោយយើងការហាត់ប្រាណឲ្យបានញឹកញាប់រក្សាផ្លូវចិត្តឲ្យបានល្អហើយយើងព្យាយាមទិញរបស់របរណាដែលញ៉ាំឲ្យវាមានសុខភាពល្អកុំឲ្យយើងញ៉ាំរបស់ណាដែលវាអាចបង្កឲ្យយើងធាត់ផ្អែមពេកខ្លាញ់ពេកឬក៏ប្រៃពេកអីចឹងទៅទី3គឺបាត់បង់ឱកាសជាធម្មតាពេលដែលយើងខ្ជិលពេលដែលយើងទោះបីមានឱកាសល្អដែលកើតឡើងនៅក្នុងជីវិតយើងច្រើនយ៉ាងណាក៏ដោយយើងមានអារម្មណ៍ថាយើងអត់ចង់ចាប់ឱកាសថ្មីនឹងយើងអត់ចង់សាកល្បងដោយសារតែភាពខ្ជិលរបស់យើងនោះវានៅជាប់នៅក្នុងខួរក្បាលរបស់យើងមានអារម្មណ៍ថាស្ពឹកដៃជើងស្ពឹកខ្លួនប្រាណស្ពឹកការគិតទាំងអស់ចុះយើងលែងចង់ទទួលការងារអីដែលថ្មីទៀតហើយអញ្ចឹងតែកាលណាយើងអត់ទទួលការផ្លាស់ប្ដូរយើងអត់ទទួលឱកាសល្អចូលមកក្នុងជីវិតយើងទេឱកាសល្អនឹងคล้ายទៅជាឱកាសសម្រាប់អ្នកដទៃអញ្ចឹងយើងនៅតែរក្សាតំណែងក្នុងនាមជាអ្នកដែលមានជីវភាពល្មមឬក៏នៅតែក្រដដែលអញ្ចឹងទី4បាក់ទឹកចិត្តនិងអស់សង្ឃឹមខ្ញុំគិតថាអ្នកដែលរស់នៅដោយភាពរហ័សរហួនដោយមានគោលដៅ
ដោយមានកិច្ចការងារខិតខំប្រឹងប្រែងខ្ញុំមើលឃើញថាទោះបីជីវិតរបស់ពួកគាត់កំពុងតែលំបាកយ៉ាងណាក៏ដោយខ្ញុំយល់ថាគាត់កំពុងតែស្វែងរកអ្វីមួយសម្រាប់ជីវិតរបស់គាត់អត់បណ្តែតបណ្ដោយជីវិតរបស់គាត់ឲ្យនៅក្នុងបន្ទាត់ comfort zone នៃភាពសនុកសុខស្រួលតែមួយផ្លែតហ្នឹងទេនឹងគេលំបាកគេក្រដូចគ្នាប៉ុន្តែគេនៅមានការខិតខំប្រឹងប្រែងដែលអត់មានអស់សង្ឃឹមណាអញ្ចឹងយើងសាកប្រៀបធៀបមើលថាតើពេលដែលយើងប្រឹងដូចគ្នានឹងអ្នកអត់ប្រឹងយើងនៅក្នុងស្ថានភាពដូចគ្នាប៉ុន្តែខ្ញុំយល់ថាអ្នកដែលកំពុងតែប្រឹងនឹងគាត់នៅតែមានក្តីសម័យគាត់នៅតែមានក្តីសង្ឃឹមមួយចំនួនវាអាចនឹងកើតឡើងដោយយើងអត់ដឹងខ្លួនថាវានឹងកើតនៅពេលណាហើយវាបានលទ្ធផលប៉ុណ្ណាទេប៉ុន្តែនៅក្តីសង្ឃឹមដែលយើងអត់បាក់ទឹកចិត្តយើងខិតខំប្រឹងប្រែងវាអាចនឹងបានផលក៏ប៉ុន្តែបើយើងខ្ជិលការបាក់ទឹកចិត្តរបស់យើងក៏យើងចេះតែយើងមានអារម្មណ៍ថាយើងមានសម្ពាធផ្លូវចិត្តកាន់តែខ្លាំងមេតាក្តីសង្ឃឹមរបស់យើងលែងមានគឺរាងកាយរបស់យើងក៏ចេះតែទ្រុឌទ្រោមពីមួយថ្ងៃទៅមួយថ្ងៃដែរហេតុទី5ការញៀននឹងអំពើបាយមុខកន្លែងនេះវាអាចជួបច្រើនដែរយើងមើលឃើញពេលដែលពួកគាត់នៅក្នុងស្ថានភាពលំបាកខ្វះមុខខ្វះក្រោយគាត់ទៅជាយកពេលវេលាទៅលេងល្បែងយកពេលវេលាផឹកសូរ៉ាដើរលេងទាន់សមនឹងពេលវេលាដែរពួកគាត់ត្រូវចំណាយពេលទៅលើការលេងល្បែងការផឹកសូរ៉ាច្រើនលើសលប់អញ្ចឹងទេអញ្ចឹងវាជាអំពើដែលវាអាចប៉ះពាល់ទៅដល់សុខភាពខ្លួនឯងផ្ទាល់ទៅដល់សតិអារម្មណ៍របស់ខ្លួនឯងយើងចេះតែអណ្ដែតអណ្ដោខ្លួនឯងចេះតែជេរស្ដីខ្លួនឯងតែហេតុអីបានខ្លួនឯងកើតមកមានជីវិតបែបហ្នឹងអីចឹងទៅចឹងចំណុចអស់ទាំងនឹងវាធ្វើឲ្យប៉ះពាល់ទៅដល់សតិអារម្មណ៍របស់យើងដោយអំពើមួយចំនួនទី6រស់នៅឯកោនិងបាត់ទំនាក់ទំនងសង្គមជាធម្មតាមនុស្សដែលឧស្សាហ៍គេនឹងវិនិច្ឆ័យមកកាន់យើងលឿនមែនទែនយើងថានៅពេលដែលយើងអត់លះលហួននៅពេលដែលយើងអត់មានការខិតខំប្រឹងប្រែងអត់តស៊ូមានភាពខ្ជិលច្រអូសនៅក្នុងនឹងសូម្បីតែមិត្តភក្តិយើងនឹងក៏មានអារម្មណ៍អត់ល្អជាមួយយើងដែរមានអារម្មណ៍ឃ្លាតជាមួយនឹងយើងដែរពួកគេមិនចង់ឃ្លាតពីយើងប្រហែលទេប៉ុន្តែវាអាចជាកត្តាមួយនាំឲ្យជីវិតរបស់ពួកគេនឹងវាបែបនឹងដែរអញ្ចឹងការដកឃ្លារបស់ពួកគេពេលខ្លះនឹងក៏វាជារឿងល្អដែរកុំឲ្យឆ្លងភាពខ្ជិលរបស់យើងនឹងទៅកាន់អ្នកដទៃអញ្ចឹងទៅអញ្ចឹងជាធម្មតាមនុស្សគឺត្រូវការភាពរហ័សរហួនប្រឹងប្រែងកិច្ចការងារអីចឹងទៅដើម្បីមានសេរីសួស្តីដើម្បីផ្លូវចិត្តហ្នឹងគឺកាន់តែល្អប្រសើរហើយបើសិនជាយើងអត់ស្ទុះស្ទាគេដើរទៅមុខរហូតហើយយើងនៅក្រោយយើងនៅសពុតសពុនយើងនៅត្រេតត្រោតរដែលអញ្ចឹងមិនដឹងថាគេដើរដល់ផ្លូវណាឬក៏ដើរដល់ទីណាហើយទេអញ្ចឹងចង់មិនចង់ឲ្យមិត្តភាពឬក៏ឲ្យគេមានអារម្មណ៍ទំនាក់ទំនងជាមួយយើងល្អប្រសើរដូចមុននោះគឺយើងពិបាកយើងខ្លួនយើងក៏មានអារម្មណ៍ថាខ្លួនឯងមនុស្សអត់បានការអីចឹងទៅគេអានឹងជាផលប៉ះពាល់មកលើខ្លួនឯងផលប៉ះពាល់មកលើមនុស្សជុំវិញទី1បន្ទុកលើគ្រួសារនិងសាច់ញាតិជាធម្មតានៅពេលដែលយើងអត់ធ្វើអីសោះយើងអត់មានប្រាក់ចំណូលពេលខ្លះអាចនឹងជំងឺផ្សេងកើតឡើងចឹងអ្នកដែលលំបាកជាងគេគឺគ្រួសារយើងមកចឹងហើយចាប់ពីថ្ងៃនេះទៅយើងយកនៅឆន្ទៈមួយដាក់នៅក្នុងចិត្តថាគ្រប់ពេលដែលខ្ញុំខ្ជិលវានឹងคล้ายទៅជាបន្ទុកសម្រាប់គ្រួសាររបស់ខ្ញុំត្រូវទទួលខុសត្រូវមកលើជីវិតរបស់ខ្ញុំសាច់ញាតិផ្សេងយើងនិយាយរួមទៅពាក្យថាខ្ជិលមួយម៉ាត់នេះវាស្តៀងនឹងសត្វពស់ដែលបាក់ខ្នងឬក៏សត្វពស់ដែលអត់វាទនាស្លាប់អីចឹងទៅវាស្តៀងនឹងមនុស្សដែលអត់ធ្វើអីហ្មង
នឹងជាបន្ទុកសម្រាប់គ្រួសារហ្មងអញ្ចឹងបើអ្នកទាំងអស់គ្នាស្រឡាញ់គ្រួសារត្រូវប្រឹងប្រែងហើយឧស្សាហ៍ព្យាយាមឡើងដកចិត្តដែលយើងគិតថាវាយើងអត់ធ្វើការយើងសនុកសុខស្រួលអត់ទេអ្នកទាំងអស់គ្នាយើងសាកពិសោធន៍ខ្លួនឯងទៅគ្រប់ពេលដែលយើងខ្ជិលអារម្មណ៍យើងអត់ស្រស់ស្រាយអារម្មណ៍យើងអត់លះលហួនទេធ្វើបើតែយើងពេលយើងប្រើកម្លាំងកាយពេលយើងប្រើធម៌ពលច្រើនយើងបែកញើសយើងហត់នឿយជាមួយនឹងការងារមួយចំនួនក៏ប៉ុន្តែអ្នកនរគ្នានៅតែដើរទៅមុខរហូតឬរាងកាយរបស់យើងនឹងមានអារម្មណ៍ថាវាដូចមានម៉ាស៊ីននៃមួយប្រឆេះឲ្យយើងចេះដើរទៅមុខរហូតតែបើយើងខ្ជិលគឺវាជាប់គាំងហ្មងយើងជាប់គាំងនៅប្លុកមួយដែលធ្វើឲ្យយើងទៅជាមនុស្សផ្សេងយើងអាចមានអារម្មណ៍ផ្សេងជាច្រើននៅក្នុងការខ្ជិលនឹងវាអាចឲ្យយើង stress វាអាចឲ្យយើងធុញថប់វាអាចឲ្យយើងទៅវាធ្វើឲ្យយើងនឹងខ្លាយទៅជាមនុស្សមួយដែលអត់សកម្មដែលអត់មានការប្រឹងប្រែងអញ្ចឹងទៅធ្វើអីអូសបន្លាយពេលវេលាច្រើនអញ្ចឹងទី2គឺការខកចិត្តនិងបាត់ជំនឿទុកចិត្តជាពិសេសមនុស្សដែលគេស្រឡាញ់យើងអ្នកទាំងអស់គ្នាពេលដែលគេដាក់ចិត្តស្រឡាញ់យើងគេអាចនឹងរំពឹងថាយើងជាមនុស្សដែលអាចធ្វើការងារបានច្រើនធ្វើការងារដែលសំខាន់តែយើងសាកសម័យមើលថាតើពេលដែលយើងខ្ជិលយើងមានអារម្មណ៍ថាយើងអត់ចង់ធ្វើអីសោះតើជំនឿទុកចិត្តដែលមនុស្សជុំវិញយើងគ្រួសារយើងមនុស្សជាទីស្រឡាញ់របស់យើងពួកគាត់នៅតែរក្សានៅក្តីស្រឡាញ់នឹងឲ្យយើងដែរឬទេខ្ញុំគិតថាវាជារឿងពិបាកនៅពេលដែលយើងធ្លាប់តែជាមនុស្សឧស្សាហ៍យើងធ្លាប់តែជាមនុស្សព្យាយាមតែយើងទម្លាក់កិច្ចការងារចោលទាំងអស់យើងមានអារម្មណ៍ថាយើងខ្ជិលយើងមានអារម្មណ៍ថាយើងអត់ចង់ធ្វើអីទាំងអស់ធ្វើឲ្យមនុស្សជុំវិញរបស់យើងនឹងគឺអត់មានជំនឿទុកចិត្តលើយើងទៀតទី3ផលប៉ះពាល់ដល់សង្គមទៅពេលណាយើងខ្ជិលឧទាហរណ៍មនុស្សច្រើនគ្នាក្នុងប្រទេសនឹងឧទាហរណ៍ណាវាអត់ដល់ច្រើនទេយើងឧទាហរណ៍ថាក្នុងប្រទេសនឹង10នាក់មានតែ10នាក់ទេតែបើ5នាក់ខ្ជិលនៅក្នុងចំណោម10នាក់នឹងហើយយើងសាកសម័យមើលថាតើអ្នក5នាក់នឹងគាត់ត្រូវទទួលបន្ទុកអីខ្លះគាត់ត្រូវរែកអំរែកអីខ្លះដែលក្នុងចំណោម10នាក់នឹងកាន់តួនាទីនិងតំណែងរៀងខ្លួនដើម្បីបម្រើប្រទេសមួយឲ្យដើរទៅមុខអញ្ចឹងបើសិនជាក្នុងចំណោម5នាក់នឹងជាប់គាំងហើយអ្នកនរគ្នាសាកសម័យមើលតើយើងអាចដឹកនាំប្រទេសភូមិស្រុកមួយនឹងអាចទៅមុខបានអត់គឺពួកគាត់ហត់នឿយខ្លាំងមែនទែននៅក្នុងការដឹកនាំជាមួយនឹងក្រុមមនុស្សដែលខ្ជិលច្រើនក្រុមមនុស្សដែលអត់ធ្វើការងារអត់ខ្ញុំសំទោសខ្ញុំមិនចង់និយាយទៅដល់អ្នកដែលគាត់ពិបាកក្នុងការរកការងារទេនឹងជារឿងផ្សេងប៉ុន្តែចង់និយាយថានៅពេលដែលយើងការងារយើងមានតែយើងអត់ធ្វើយើងទុកចោលអានឹងវាជាចំណុចដែលយើងគួរពិចារណាអញ្ចឹងការងាររបស់យើងនឹងវានឹងស្ទះវានឹងកកស្ទះនៅនឹងវាប៉ះពាល់ទៅដល់ចរន្តផ្សេងស្ថាប័នផ្សេងទៀតដែរអញ្ចឹងនេះជាកម្រិតនៃការប៉ះពាល់ដល់សង្គមវាអាចប៉ះពាល់ខ្លាំងទៅលើការអភិវឌ្ឍផ្សេងទី4គឺបាត់បង់គំរូល្អគ្មានបុគ្គលណាគ្មានគ្រួសារណាដែលចង់ឲ្យកូនរបស់ពួកគេយកគំរូតាមពួកយើងទេនៅពេលដែលយើងជាមនុស្សដែលអត់ឧស្សាហ៍ព្យាយាមយើងជាមនុស្សដែលអត់ប្រឹងប្រែងតែនៅពេលដែលគេឃើញមនុស្សដែលមានការខិតខំប្រឹងប្រែងទោះបីមនុស្សនឹងជាមនុស្សក្នុងស្ថានភាពណាក៏ដោយលំបាកយ៉ាងណាក៏ដោយទោះចង់មិនចង់គេលើកឡើងថាឯមើលកូនមួយនោះឯមើលគ្រួសារវាអត់មានដូចយើងទេគ្រួសារវាខ្វះខាតខ្លាំងតែកូនគេមើលកូនគេខំប្រឹងប្រែងកន្លែងហ្នឹងឯងអ្នកទាំងអស់គ្នាអ្វីត្បិតតែយើងស្ថិតនៅក្នុងស្ថានភាពណាក៏ដោយឲ្យតែយើងមានការខិតខំប្រឹងប្រែងវាបង្ហាញពីគំរូល្អហ្មងខ្ញុំយល់ថាមិនថាអ្នកឯងស្ថិតនៅក្នុងស្ថានភាពជីវិតបែបណាទេស្ថានភាពគ្រួសារបែបណាទេ
ឲ្យតែដាក់ការខិតខំប្រឹងប្រែងយើងនៅតែអាចឲ្យបុគ្គលនឹងគឺជាបុគ្គលគំរូសម្រាប់មនុស្សផ្សេងមិនគាត់គំរូគ្រប់រឿងទេប៉ុន្តែគាត់ជាអតិភិបជាមនុស្សដំបងមិនជាមនុស្សដំបងទេសំទោសគាត់គឺជាមនុស្សដែលអាចជំរុញនិងលើកទឹកចិត្តមនុស្សផ្សេងទៀតឲ្យធ្វើកិច្ចការឲ្យបំបត្តិនូវភាពខ្ជិលជំនះនូវឧបសគ្គប្រឹងប្រែងតស៊ូអត់ធ្មត់ចំណុចហ្នឹងយើងគួរយកពួកគាត់ជាគំរូណាយើងអាចបើសិនជាយើងមានឱកាសយើងអាចជួយគាត់បន្ថែមដើម្បីជំរុញឲ្យគ្នានឹងបានដល់នៅគោលដៅដែលពួកគាត់ចង់បានអញ្ចឹងនឹងជាចំណុចមួយយើងបាត់បង់ភាពគំរូនៅពេលដែលយើងខ្ជិលនៅពេលដែលយើងអត់ធ្វើការងារទី5គឺយើងបង្កើតនៅបរិយាកាសវិជ្ជមានច្រើនណាភាពខ្ជិលច្រអូសនឹងវាបង្កើតនៅចិត្តរបស់យើងច្រើនទុតិធិនិយមការគិតដែលអត់មានហេតុផលអកប្បកិរិយារបស់យើងពាក្យសម្ដីរបស់យើងហើយនឹងគំនិតអវិជ្ជមាននឹងយើងចេះតែមានច្រើនយើងមានថាគេធ្វើនឹងគេធ្វើកើតនឹងដោយសារតែគ្រួសារគេចេះគ្រួសារគេចោះយើងចាប់ផ្ដើមមានទស្សនៈជាច្រើនដើម្បីលើកមកការពារនៅភាពខ្ជិលរបស់យើងភាពអត់ធ្មត់របស់យើងអញ្ចឹងអ្នកទាំងអស់គ្នាគួរគិតពិចារណាឡើងវិញថាតើយើងគួរបន្តនៅអារម្មណ៍បែប comfort zone យើងចូលចិត្តនៅក្នុងអារម្មណ៍មួយដែលសបាយធម្មតាហើយចាប់ផ្ដើមខ្ជិលច្រអូសអត់ចង់ធ្វើការងារអីយើងគួរពិចារណាឡើងវិញថាតើវាមានផលប៉ះពាល់អីខ្លះមកលើជីវិតរបស់យើងអរគុណអ្នកនរគ្នាជួបគ្នានៅវីដេអូក្រោយ